លើកមុននៅសួនសត្វទេវតាខ្ញុំបានអត់អន់ឲ្យឯងម្ដងហើយលើកនេះនាំមនុស្សរបស់ឯងចាក់ចេញឲ្យឆាប់ ប្អូនស្រីស៊ូពេលដែលខ្ញុំដោះស្រាយបញ្ហារបស់ខ្ញុំនឹងចាក់ចេញភ្លាម បញ្ហាផ្ទាល់ខ្លួនតើឯងពិតជាគិតថាភ្នំលីហ្វឹងជាផ្ទះរបស់ឯង ប្អូនស្រីស៊ូនិយាយធ្ងន់ពេកហើយមានបញ្ហាតូចមួយទៀតដែលខ្ញុំត្រូវរាយការណ៍ប្អូនប្រុសទី3ខ្ញុំមីងលេងឈានដល់កម្រិតកម្ពស់នៃវឹកហាត់រាងកាយនៅអាយុ13ឆ្នាំអ្នកការពារកម្ពុជាមានក្តីសង្ឃឹមខ្ពស់លើគេចេញទៅ សូមអរគុណអ្នកនាង អ្វីដែលបានកើតឡើងកាលពីយប់មិញមិនត្រូវប្រាប់អ្នកណាទេ ផ្លូវឆ្លងទៅឋានសួគ៌វេទិកាឡើងភ្នំផ្លូវឆ្លងទៅឋានសួគ៌នឹងមានសត្វបិសាចលេចចេញមក3ដងអ្នកអាចកំទេចយន្តអគ្គីក្រហមដើម្បីគេចផុតពីគ្រោះថ្នាក់10អ្នកដំបូងដែលចេញមកមុនគេទើបឡើងទៅវេទិកាសម្រាប់ការប្រយុទ្ធចុងក្រោយ ការប្រឡងរបស់អ្នកបម្រើតើមានអ្វីគួរឲ្យចាប់អារម្មណ៍ អ្នកបម្រើមួយក្រុមព្រោះតែឱកាសចូលជាសិស្សដ៏តូចមួយក៏ប្រយុទ្ធគ្នារស់ស្លាប់នាងមិនគិតថាគួរឲ្យចាប់អារម្មណ៍ទេក្មួយយ៉ានលីនៅភ្នំយ៉ានលីតើមានអ្នកបម្រើគួរឲ្យចាប់អារម្មណ៍ឬទេ មានមនុស្សម្នាក់ បើឯងបានចំណាត់ថ្នាក់លេខ1ក្នុងការប្រឡងរបស់បកយើងនឹងយកស្រាព្រើមួយក្អមដែលកប់ទុករយៈពេល30ឆ្នាំឲ្យវាទៅឯងដើម្បីអបអរយោពមតាចាស់តោងឲ្យជាប់ខ្ញុំបង្កើនល្បឿនហើយខ្ញុំគ្រាន់តែជាមនុស្សចាស់តាមសម្រួលចុះការប្រយុទ្ធនៅលើផ្លូវឋានស៊ូកោចាប់ផ្ដើមឥឡូវនេះឆ្នាំនេះការប្រកួតប្រជែងគឺខ្លាំងក្លាចូលទៅអូព្រះអើយ អាល្អិតឯងពិតជាក្លាហានណាស់នៅថ្ងៃនេះ ក្មេងតូចឯងនៅតែនិយាយច្រើនដដែល ឯងជាអ្នកនិយាយទេកុំស្រែកយំឲ្យយើងជួយនៅពេលក្រោយ លេងជាមួយពួកវាឲ្យសប្បាយចុះ ឯងពិតជាបានប្រើខ្ញុំជាខែចៅដានឡុងឯងរងចាំមើលចុះ ប្រយ័ត្ន អរគុណលោកគឺអូយីមែនខ្ញុំឈ្មោះឈីងម៉ងលោកពិតជាពូកែមែនប៉ុន្តែខ្ញុំមិនដែលបានឃើញលោកពីមុន ត្រូវមើលជុំវិញហើយថែរក្សាខ្លួនឯង ពូស្នែងក្រហមជាអ្វីខ្ញុំនៅដំណាក់កាលនិស័យរាងកាយនៅកម្រិតទី6លេខ1ថ្ងៃនេះពិតជាខ្ញុំឈីងម៉ងគ្មានអ្នកណាដណ្ដើមពីខ្ញុំបាន ប្រា ទេ កដទេអូយីនេះត្រូវបានបង្រៀនដោយក្មួយរបស់ខ្ញុំយ៉ានលី ប៉ុន្តែភាគច្រើនជាសមត្ថភាពរបស់គេតើគេមានជំនាញបែបនេះយ៉ាងដូចម្ដេច ជាការល្អដែលវាខ្លាំងប្រសិនបើវាត្រូវស្លាប់យ៉ាងងាយស្រួលក្នុងពេលសាក់លបងហើយមិនបានឃើញអំណោយដ៏ធំដែលខ្ញុំបានរៀបឲ្យខ្ញុំនឹងខូចចិត្តខ្លាំងណាស់ក្មេងនេះមិនធម្មតាទេឯងមិនគួរមើលស្រាលគេទេ បងប្រុសកាងនៅតែនឹងនឹងត្រឹមត្រូវ យ បំ ក ផុ ចិត្ត ត ទុកដាក់ប្រយ័ត្នជ្រលងស្លឹកគប់ខ្មៅខ្មៅទឹកសន្សាមព្រឹកដូចជាព្រើនារីដែលខ្ញុំគិតនឹកដល់ស្ថិតនៅត្រើយម្ខាង បងប្រុសកាងទៀតធ្វើបាបខ្ញុំ ម៉ូស៊ីស៊ូលោកហ៊ានលេងសើចជាមួយមនុស្សរបស់ខ្ញុំលោកបងស៊ីទូលោកបំភ្លើសខ្ញុំគ្រាន់តែសរសើរផ្កាសរសើរទេសភាពសរសើរសម្រស់ជួយខ្ញុំក្បាល ល្អណាស់តិចម្ចាស់ដើមបន្តិចបន្តួច ដំណាក់កាលចុងក្រោយគឺគ្រោះថ្នាក់ណាស់ឲ្យពួកគេមុខចុះប្រយុទ្ធចូលទៅ រាងកាយខ្លាំងបែបនេះតើពិតជាអាចទប់ទល់នឹងរាងកាយកម្រិតទី5បានទេ តើអ្នកណាអាចបំបែកបានទុកឲ្យខ្ញុំប្រយ័ត្នគេមានតែកម្រិតទី4ប៉ុណ្ណោះគេបានសម្លាប់វាដោយប្រើតែមួយដាវ អស្ចារ្យណាស់ បិសាចនេះពិតជាធន់នឹងការវាយប្រហារ មនុស្សក្បាលរឹងតើឯងគិតថាឯងជាខ្ញុំឬអាចបោះសម្អាតទីលានទាំងមូល គាត់ធ្វើត្រាប់តាមជំហានរបស់បិសាចបង្ហូរឈាមហេតុអ្វីបានប្រុសទាំងអស់នោះ អ្នកប្រុសមក
ម្ចាស់ភ្នំស៊ូយ៉ានលីក៏នៅទីនេះដែរ ផ្ការោះរយការដំឡើងរាងកាយកម្រិតទី7យើងមិនអាចឈ្នះបានទេតោះរួមកម្លាំងដាវ13របស់ត្រកូលចៅដាវទម្លុះមេឃជំហានពូស្រមលមីយា ក្បាច់ដាវភ្នំយូគូដាវឈីនយុនថយក្រោយ ខ្ញុំត្រូវតែជាប់ការប្រឡងនេះចូលរួមបាក់អមតៈ ដាវរបស់លោកបាក់ហើយតើលោកនឹងប្រយុទ្ធយ៉ាងដូចម្ដេចអូយជី ស្វែងរកចំណុចខ្សោយរបស់វាមានឱកាសតែមួយដើម្បីឈ្នះតើដំបងដែលបាក់ពិតជាអាចផ្លាស់ប្ដូរពិភពលោកបានទេភាពវឹកវរដូចជាមន់ការប្រមូលផ្ដុំទាំង5គឺទេទាំងអស់បើកផ្ទៃមេឃតើអ្នកណានឹងប្រញាប់ចេញមកមុនគេតើវាអាចជាអ្នកបម្រើតូចមួយនោះទេប្រសិនបើវាពិតជាគេមែននោះវាពិតជាអស្ចារ្យគឺអូយីតើឯងឃើញទេនោះហើយជាកូនដែលខ្ញុំបានបង្រៀនលោកតាសុនពេលនេះតើឯងនឹងរស់នៅសុខស្រួលហើយទឹកជំនន់ពិតជាជន់លិចប្រាសាទនាគមែនទេស៊ីទូសានសៀនយើងគ្មានតម្លៃនឹងប្រាសាទរបស់លោកទេហេកុំនិយាយបែបនោះអូយីនឹងចូលក្នុងបាក់អមតៈឆាប់នេះតើវាមិនធ្វើឲ្យយើងខ្លាចជាគ្រួសារទេឬវាគ្រាន់តែថាយើងនៅតែត្រូវការលោកតាសុនជួយសម្រុះសម្រួលយើង